សួស្តីអ្នកទាំងអស់គ្នាអូខេថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទាក់ទងនឹងការ unblock នរណាម្នាក់នៅលើ Telegram បើសិនជាយើង block គេហើយណាអញ្ចឹងវិធី block មាន2បើសិនជាយើង block គេហើយភ្លាមគឺយើងអាចចុចអក្សរ unblock នៅខាងក្រោមឆាតនឹងបានប៉ុន្តែបើសិនជាយើង delete ឆាតនឹងហើយ after delete នឹងគឺយើងអាច unblock បានអញ្ចឹងវិធីរបស់យើងគឺទី1យើងចូលទៅកន្លែង tray 3នៅខាងលើយើងចូលកន្លែង tray 3ណាចូលកន្លែង tray 3នឹងហើយបន្ទាប់មកយើងចុចយកពាក្យថា setting យើងចុចលើ setting មកបន្ទាប់មកវាបង្ហាញផ្ទាំងឲ្យយើងមើលយើងជ្រើសរើសពាក្យថា privacy and security យើងចុចលើវាហើយយើងឃើញមក block users អញ្ចឹងឡើយហ្នឹងយើងចុចគាត់តែចុចលើវាទៅវានឹងបង្ហាញឈ្មោះអ្នកដែលយើងធ្លាប់ block ហើយអានេះខ្ញុំដាក់លេខខ្លួនឯង block ខ្លួនឯងដើម្បីធ្វើឧទាហរណ៍អ្នកទាំងអស់គ្នាមើលទេដើម្បី unblock វិញអ្នកផ្សេងទៀតខ្ញុំអត់ unblock វិញទេអញ្ចឹងប៉ុណ្ណឹងគឺវាចប់រួចរាល់ហើយអ្នកទាំងអស់គ្នាការ unblock ណាម្នាក់លើ Telegram គឺងាយទេអញ្ចឹងខ្ញុំដាក់ទ្រឹស្ដីវានៅខាងក្រោមនេះឲ្យអ្នកទាំងអស់គ្នាមើលI can feel the blood creeping up from the heathens. Got will, got fight, got pride, got reason. If they wanna go eat, then you know I'm gon' feed them. If you're coming for me, hope you're ready for a demon. I got eyes in the back of my head, I'm seeing. Take me for granted and you know I'm leaving. I'ma take what's mine with the webs I'm weaving. I could take this crowd from seeing to believing. Got a taste for blood and my tongue keeps bleeding. From the words I spit, so sharp, so freezing. So cold, behold, frostbite they feeling. I could tear you apart or I could go heal them. Don't believe in fate, don't